bà chụp đẹp xuống bàខ្ញុំឃើញក្មួយស្រីដែលខលទូរស័ព្ទទៅបាននៅដែលបងមួយបងតបនៅជុំគឺក្មួយស្រីដែលជាកូនបងរយៈបងតបគឺមានអារម្មណ៍ថាក្តុកខ្លួនតែនៃការនឹករលឹកដល់ឪពុកឬខលទៅឲ្យឪពុកម្លេចមានកូនពិតជាមានអារម្មណ៍ថាក្តុកក្តួលហើយនឹងមិនអាចទៅបរិយាបានហើយដូចខ្ញុំក៏ជាប្រជាពលរដ្ឋគឺមិនចង់ឲ្យមានការឆ្លៀនពៀនឬក៏បំពេញរំលោភដែរតែភាពរបស់ជីខ្មែរយើងហើយដែលធ្វើឲ្យជីវិតខ្មែរយើងចាក់ឃ្លាតឆ្ងាយពីស្រុកឬក៏ទេតែតែសុខសាន្តដោយសារតែមូលហេតុការឆ្លៀនពៀនរបស់ជនជាតិថៃដែលជាជនជាតិមួយដែលมันប្រកាន់នៅសច្ចធម៌និងมันប្រកាន់នៅនិន្នាការសន្តិភាពខ្ញុំពិតជាមានអារម្មណ៍សោកស្ដាយមែនទេដោយសារតែមហាសង្គ្រាមមួយដែលថាធ្វើឲ្យជីវរដ្ឋចាក់ឆ្ងាយពីស្រុកពីទីលំនៅហើយតែសម្បែងគឺទៅបំផ្លាញដោយសង្គ្រាមឆ្លៀតពៀនរបស់ចៅសៀមដូច្នេះហើយខ្ញុំចង់ជាគេបរតកជាបេតិកភណ្ឌអូនអើយណាលោកលើបានបេតិកភណ្ឌអូនអើយណាធ្វើឲ្យចាឲ្យនំមានឱកាសទៅជួបគ្រួសារមានឱកាសទទួលបានតាមអបដាក់ក្នុងពីគ្រួសារទីស្នាក់របស់ពួកអរគុណលោកបានសួរអញ្ញាតដល់សុខលេខជាដៃជូនទៅដល់អ្នកដឹកនាំរបស់បានទៅដល់លោកបានសួរខ្ញុំតោះខ្ញុំធ្វើកម្មវិធីនេះធ្វើល្អខ្ញុំអត់ស្គាល់អារម្មណ៍ចង់សួរប៉ុន្តែខ្ញុំត្រូវតែសួរនៅសំណួរដែលជួយចាប់គាត់ពីសុខទុក្ខលើឆាកដល់ទៀតទៅពោះពូឬទៅប្រសាខ្ញុំនៅក្នុងសំណួរនេះពិបាកឆ្នាំតែខ្ញុំត្រូវតែសួរពួកខ្ញុំចង់ឲ្យការកត់ត្រាថ្ងៃនេះគឺជាប្រវត្តិសាស្ត្រហើយយើងរត់តាមបញ្ចប់បានបាត់ទីទៅបានហើយតែអត់លឺអត់លឺខ្ញុំទៅចាប់បានឆាប់អត់លឺអត់អូខេអត់លឺអត់សមមានសេវាអត់លឺអត់តែគាត់តាមគូវាបងអាចដើររស់សេវាបានហើយគឺទៅចំពោះអ5គុណ30ទីខ្ញុំនិយាយការឡើងដោយចិត្តកស្វ័យវិសុទ្ធចិត្តមិនគិតថាទូទៅប្រទេសប្រមាណជា70នាក់ជួបរបស់គាត់ទឹកជួបទឹកថ្នាំរបស់គាត់បាត់ដាក់ចុះខ្ញុំឆ្ងល់បន្តិចបងអូននៅតូចទេទៅអាយុ10ម៉ានឆ្នាំ11ឆ្នាំឯងប៉ុន្តែបងអូននិយាយហាក់ដូចជាចេះដឹងច្រើនណាសម្រាប់បងអត់ព្រមកូនមិនបងសម្រាប់ខ្ញុំអត់ព្រមកូនតែងនិយាយប្រាប់កូនថាតើណាមកណាចេះស្ដាប់គេហើយចេះនិយាយឲ្យបានល្អការតាំងពីការហូបចុកកូនឯងញ៉ាំឲ្យមានរបៀបរៀបរយហើយពាក្យសម្ដីយើងនិយាយទៅកាន់ចាស់ទុំចេះគោរពស្គាល់ខ្ញុំតែងតែណែនាំគាត់រាល់ថ្ងៃពេលដែលកូនខ្ញុំគាត់រៀនរួចគាត់សម្រាប់ចូលដេកទេខ្ញុំណែនាំកូនប្រាប់កូនរាល់យប់ដល់ពេលនេះតើកូនគាត់ស្ដាប់តាមខ្ញុំរហូតមកចេះតាំងពីក្មេងបងអប់រំគាត់មិនទុកឲ្យគាត់រស់នៅមិនពីក្មេងខ្ញុំទៅតាមប្តីខ្ញុំនៅកន្លែងតាហ៊ានហើយខ្ញុំអត់ដែលនាំកូនខ្ញុំទៅកន្លែងគេទេខ្ញុំនាំកូនខ្ញុំនៅតែកន្លែងប្តីខ្ញុំហើយពេលដល់ម៉ោងរៀនខ្ញុំជូនកូនទៅរៀនពេលមកវិញខ្ញុំឲ្យកូនងូតទឹកឲ្យញ៉ាំបាយហើយសម្រាកឲ្យគាត់សម្រាកគេងងើបពីគេខ្ញុំងូតទឹកទៅឲ្យគាត់ចូលចិត្តអានសៀវភៅអានរឿងអានអីទៅខ្ញុំឲ្យកូនអានទៅដល់ពេលហើយយប់គាត់ចាប់ដើមធ្វើកិច្ចការផ្ទះហើយខ្ញុំតែងតែប្រាប់កូនថាក
คนเองกลมเสียสาอัตราโดยแม่เพราะไอ้แม่เสียสาอาเตคนเองเสียสอาดยลโกนให้อ้อยคนเรียนเซตามตูสับแต่กีเมียนเด็กพอตามตูสับแต่ยังอ้อยคนโยกันดูตามเกต้คนยังเสียสาบันอัดโดยสับไงจ่ามดนี้ยังบ้านไปเจอจมูกบ้องค่ะบ้องกำรอไอ้คนตื่นเล่นจมูกคนเดือดตีมูลเหตุไอ้เพราะไอ้ยังไอ้คนตื่นเล่นจมูกคนเนี่ยเดือดตีจนก้าวเก่งใหญ่เปลี่ยนแต่กระเต้าไม่ไปจับปานเลินเต้าเวียนใหญ่โดยเนี่ยเต้นจะปวดย้อมไอ้คนเอาเตี้ยคนจังยำไอ้เจ้ายำโรบ้านยำตีนยมไอ้คนยำนองเตี้ยยำมาแดงไอ้คนตื่นเล่นเตี้ยนี่จิตทางเตี้ยให้เนี่ยกอดเมียนเปลี่ยนเลียแดงเนี่ยทำโมดังไต้เนียงช่วยโรยำลวกนมลวกปูดเจ้เนียงช่วยตะลวกยำเต่าโมไปเรียนจะเคยแม่ปะกันลวกปูดอ้อยเจ้เนียงยำตะไบให้เนี่ยตะลวกปูดให้กันหมดระป้าอ้นช่วยทั่วแตงนี่ตั้งอายุหมานบองยายรวมเจ้าตั้งที่ดึงตะไดโมเคยโรซาจับเต้าคนยำจับดำช่วยยำจ่ายเต้ากับไปยำตัวคนทาคนเองจัดมองจำโรซาแม่บาดเจ็บคนเองกิดไม่กับคนยำทามันกิดไม่แต่แม่จำคนคำเรียนเป็นคนเรียนการเงินฟื้นจำอ้อยแม่สำนอกคนกิดยังจังเต้าเป็นยำลูกเจ็ดใจคนจังคือยำน้องจัดยำออกน้องจัดให้อนัดโกนในยมกุบะดาวเกิดบ้างเมนก้อนประมาณเนี่ย